ថ្ងៃនេះគឺតុលាការបានចាប់ខ្ញុំថាឲ្យខ្ញុំនឹងបញ្ជូនពាក្យបណ្ដឹងនឹងទៅសាលាដំបងរាជធានីភ្នំពេញវិញដើម្បីឲ្យសាលាដំបងរាជធានីភ្នំពេញបញ្ជូនពាក្យបណ្ដឹងរបស់ខ្ញុំឡើងមកអូតូដើម្បីឲ្យអូតូចាត់ការថ្ងៃនេះគឺគេអត់ទាន់ទទួលរបស់យើងទេគេរុញឲ្យយើងទៅដាក់នៅអូតូបាទនៅសាលាដំបងរាជធានីភ្នំពេញវិញដើម្បីឲ្យសាលាដំបងរាជធានីភ្នំពេញបញ្ជូនសំណុំរឿងនឹងឡើងមកអូតូដូច្នេះថ្ងៃស្អែកខ្ញុំនឹងឡើងទៅដាក់នៅសាលាដំបងរាជធានីភ្នំពេញនៅវេលាម៉ោង9ព្រឹកខ្ញុំយល់ឃើញថានេះគឺជានីតិវិធីរបស់តុលាការដែលមានភាពសំញាំច្រើនហើយខ្ញុំក្នុងនាមខ្ញុំជាយុវជនគឺខ្ញុំអត់ដឹងថានេះគឺជានីតិវិធីរបស់តុលាការឬមួយក៏ជាលេសរបស់តុលាការទេហើយនេះគឺជាការសម្រេចចិត្តរបស់តុលាការប៉ុន្តែនៅក្នុងដំណាក់នៅក្នុងប្រឹក្សាស្ថាបនិកថាមានតុលាការអញ្ចឹងនៅក្នុងនោះខ្ញុំបានប្រឹក្សាហើយប៉ុន្តែវាមាននីតិវិធីអញ្ចឹងមែនប៉ុន្តែគេថានឹងអាចធ្វើបានប៉ុន្តែអានេះយើងធ្វើទៅតាមអ្វីដែលតុលាការតម្រូវឲ្យយើងធ្វើគឺយើងពេញចិត្តនឹងតុលាការដែលតម្រូវឲ្យយើងធ្វើទៅតាមការចង់បានរបស់តុលាការយើងជួបគ្នាប្រេញាឬក៏ជំនួយការឬក៏ផ្លូវអីបាទថ្ងៃនេះគឺខ្ញុំជួបអគ្គប្រេរិញ្ញាអបអរសាលាអូតូហើយគាត់បានប្រាប់ខ្ញុំអញ្ចឹងហើយគាត់ឲ្យខ្ញុំឡើងតាមអ្វីដែលគេថានីតិវិធីរបស់តុលាការគឺឡើងពីក្រមឡើងមកលើហើយដូច្នេះខ្ញុំបាននឹងបំពេញទៅតាមនរតម្រូវការរបស់អគ្គរាជញ្ញាដែលគាត់តម្រូវឲ្យខ្ញុំធ្វើចឹងបាទខ្ញុំអត់បានគាត់បានអត់បានប្រាប់ឈ្មោះយើងទេប៉ុន្តែកន្លែងហ្នឹងគឺដាក់ថាអគ្គរាជញ្ញាផតាងពេលនេះគឺយើងដាក់ដដែលប៉ុន្តែយើងត្រៀមផតាងជាច្រើនដើម្បីបំពេញតម្រូវការរបស់តុលាការដែលទីទីឲ្យយើងដាក់បន្ថែមទៀតគឺយើងត្រូវដាក់បន្ថែមទៀតហើយប៉ុន្តែខ្ញុំគិតថាផតាងដែលយើងដាក់នេះគឺគ្រប់គ្រាន់នឹងដាក់បន្ទុកទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយសុខភាពរបស់គាត់ធ្វើតាមតម្រូវការរបស់សាលាមានបាទខ្ញុំដាក់คนสักไว้สักวันหนึ่ง